សួស្តីប្រិមត្តបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Tech ហើយនឹងកំសាន្តអូខេវើត្រឡប់សារជាថ្មីទៀតមកកាន់ Channel Tech ហើយនឹងកំសាន្តចឹងថ្ងៃនេះខ្ញុំចង់បង្ហាញប្រិមត្តបងប្អូនទាំងអស់គ្នាតើតូននឹងកលឹះក្នុងការប្រាប់ពីមូលហេតុហេតុអីបាន iPhone mini វាធ្វើការជាប់ iCloud ហើយវាជាប់ iCloud របៀបម៉េចចឹងណាអូខេតោះចាប់ផ្ដើមមួយខ្ញុំទាំងអស់គ្នាអូខេមុនខ្ញុំបង្ហាញតទៅនឹងកលឹះនេះគឺខ្ញុំសូមខមមិនបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ support ខ្ញុំផងគ្រាន់តែចុចធ្វើការចុច like ហើយនិង subscribe នៅ Channel Tech ហើយនឹងកំសាន្តដើម្បីទទួលបានវីដេអូថ្មីពី Channel ខ្ញុំបាទអូខេដូចជាអ្វីបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងនៅលើ description គឺខ្ញុំនឹងបង្ហាញតទៅនឹងកលឹះក្នុងការដឹងឬក៏ head power អ្វីខ្លះដែលទូរស័ព្ទ iPhone iPad របស់យើងហ្នឹងគឺវាជាប់ធ្វើការជាប់នៅ iCloud ដូចជាក់ស្ដែងទូរស័ព្ទដែលខ្ញុំកំពុងតែកាន់នេះគឺ iPhone 7 Plus ដែលវាបានធ្វើការជាប់នៅ iCloud អូខេគឺវាជាប់នៅ iCloud ហើយសម្រាប់ទូរស័ព្ទនេះគឺវាជាប់គឺដោយសារតែប្រិមត្តបងប្អូនអរគ្នាអាចថាទូរស័ព្ទបងប្អូនអរគ្នាបានធ្វើការ erase or setting erase នៅលើទូរស័ព្ទដៃរបស់យើងដល់ពេលដែលបងប្អូន erase នៅលើទូរស័ព្ទដៃរបស់យើងហើយយើងភ្លេចធ្វើការ sign out នៅ iCloud អញ្ចឹងទៅគឺវាអាចធ្វើការជាប់នៅ iCloud នោះមកអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលធ្វើការលក់ទូរស័ព្ទឲ្យគេឬក៏បងប្អូន give away ឬក៏ឲ្យគេអញ្ចឹងគឺបងប្អូនអរគ្នាត្រូវតែធ្វើការ erase ឬក៏អាចមុននឹង erase ត្រូវតែធ្វើការ sign out នៅ iCloud អូខេអញ្ចឹងគឺវាសំខាន់អញ្ចឹងបើសិនជាយើងអត់បានធ្វើការ sign out នៅ iCloud ទេពេលវាជាប់ iCloud គឺជាប់ហើយព្រោះដោយសារតែវាមិនiCloud របស់យើងអូខេអញ្ចឹងទី2គឺវាអាចជាប់គឺដោយសារតែប្រិមត្តបងប្អូនអរគ្នាហ្នឹងអត់ស្គាល់និយាយមួយម៉ាត់គឺយើងអត់ស្គាល់នៅ password នៅ iCloud ហ្នឹងហ្មងអញ្ចឹងគឺវាជាហានិភ័យដែលវាជាប់អូខេគឺតែវាជាប់គឺវាយហើយសម្រាប់ iPhone mini បើសិនជាជាប់អញ្ចឹងណាបើសិនជាវាជាប់អញ្ចឹងគឺយើងអត់ដឹងនៅ iCloud ហ្នឹងគឺចប់ហើយគឺ 100% គឺបាយឡែវហើយមានន័យថាបងប្អូនអរគ្នាត្រូវតែឲ្យគេដោះឲ្យសម្រាប់ពួក7នេះ7 plus នេះបើសិនជាបងប្អូនឲ្យគេដោះក្នុងពេលឥឡូវគឺតម្លៃរបស់វា$145 $145គឺគេធានាក្នុងការដោះមកស្អាតឲ្យហើយការដោះនេះគឺវាដោះតាមរយៈ iMe អូខេគឺវាប្រើ software ខ្ញុំសូមបញ្ជាក់ដែរថាសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់អត់ដឹងតកតូននឹងការដោះនៅ iCloud អញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំដឹងខ្លះតកតូននឹងការដោះនៅ iCloud ហ្នឹងគឺយើងដោះហ្នឹងគឺមានពីររបៀបគឺដោះតាមរយៈ software ហើយនិង hardware អូខេហ្នឹងតាមអ្វីដែលខ្ញុំបានដឹងតកតូនការស្រាវជ្រាវការ research ច្រើនអញ្ចឹងណាគឺការដោះហ្នឹងគឺតាម software ហើយនិង hardware ហើយសម្រាប់បងប្អូនដែលគាត់ដោះតាម hardware គឺខ្ញុំអាចថាវាសង្ឃឹមច្រើនដោយសារថាវាអាចដោះបាន 100% អញ្ចឹងព្រោះអីតាមជាក់ស្ដែងមានប្រិមត្តមួយចំនួនហ្នឹងគឺគាត់ដោះតាមរយៈពួក software ហ្នឹងគឺវាអាចerror នៅ iCloud នោះវិញអញ្ចឹងគឺវាបាក់ដែរអញ្ចឹងមានន័យថាពេលដែលបងប្អូនទៅធ្វើទូរស័ព្ទត្រូវតែរកជាងណាដែលគាត់មានបទពិសោធន៍ហើយមានជំនាញខ្លាំងទៅនឹងការដោះហ្នឹងប៉ុន្តែជាទូទៅខ្មែរយើងគឺច្រើនការដោះហ្នឹងគឺផេឲ្យជនជាតិគេដោះឲ្យហ្នឹងបងប្អូនមិនមែនយកទៅដោះខ្លួនឯងទេលក្ខណៈថាគាត់ទិញនៅកម្មវិធីឬក៏ software របស់គេអញ្ចឹងទៅហើយក៏ connect ទៅ server របស់គេឲ្យគេជួយដោះឲ្យដែរហើយផេតាម Visa card ឬក៏ Master card អីចឹងទៅអូខេហើយទូរស័ព្ទនេះបងប្អូនអាចជឿមើលថាមិនបានជាប់ iCloud អញ្ចឹងតែជាប់ iCloud វាចេញរបៀបម៉េចអញ្ចឹងសម្រាប់បងប្អូនដែលគាត់ឈូសឬក៏ reset នៅទូរស័ព្ទហើយគឺវាតែចេញ hello អញ្ចឹងអូខេចេញ hello hala អញ្ចឹងគឺបងប្អូនឃើញអញ្ចឹងជាទូទៅបើសិនជាវាអត់ជាប់ iCloud បងប្អូនអរគ្នាគ្រាន់តែធ្វើការ select ចឹងមកហើយបងប្អូនអរគ្នា select យកភាសាហើយអានេះគឺវាមានភាសាអញ្ចឹងបងប្អូនត្រូវ select យកប្រទេសកម្ពុជាយើងសម្រាប់វាដំបូងហើយបងប្អូនយក select កន្លែងនេះគឺ set up manually ហ្នឹងគឺយើងចូលកន្លែងហ្នឹងហើយបងប្អូនអរគ្នាចុច continue មកហើយរងចាំវា complete គឺវានឹងធ្វើការ activate នៅទូរស័ព្ទរបស់យើងឯងនេះអាហ្នឹងឯងបានហៅថាជាប់ iCloud បងប្អូនឃើញអញ្ចឹងបានហៅជាប់ iCloud គេគឺវាកន្លែងactivation ហ្នឹងគឺ lock អញ្ចឹងបើសិនជាបងប្អូនស្គាល់នៅ iCloud គឺបងប្អូនអរគ្នាវាយអញ្ចឹងមកហើយយើងវាយនៅ password អញ្ចឹងទៅហើយបងប្អូនចុច next កន្លែងខាងលើទៅ
cứ ba này hay map ở tu sắp ní cứ dương ọt ấy tế cứ tại sao để nhóm đăng ở iCloud ok trong việc ọt chỉ bánh hái sao nhóm click sign out giống này cứ ọt bánh ha tế cứ gọi là thôi ca ở sign in tới cứ chọn rồi kiểu miền bánh ha tai quay để nhóm trong thua video ní cứ trong hai nhóm bọn ọt ní trong ca phải giặt dạy mình tên trong ca restore rồi có erase nơi setting mà dương trong ca tên tu sắp ao dương trong ca tên tu sắp bị nhận tới rồi có quay bị set cứ bông bông ọt ní ao password rồi có iCloud từ nhận tới hay tu sắp bao giờ mà thưa ca sign out cho mỗi những iCloud rồi có iPad chớ á bờ sân chỉ miền nè quạt trong thơ xí cứ số mình tên cứ tu sắp bông bông cứ lock tổng mong cứ vạ mình tên ok chẳng ở video nắng cứ nhom miền tập năng tế ở con đồng bọn ở này hay ní còn ta chi bọc sao thằng ca chạy lên nơi dùm này đồng bọn ở này hay bờ sân chỉ nhom dây miền ca lược kho rồi gồm họ show nằm mối so người ta chia sẻ hay giờ nâng chụp này video khai khai tiết xong ở con